الحمد لله نحمده ونستعينه ونستغفره ونعوذ بالله من شرور أنفسنا ومن سيئات أعمالنا، من يهده الله فلا مضل له ومن يضلل فلا هادي له، وأشهد أن لا إله إلا الله وحده لا شريك له وأن محمدا عبده ورسوله. اللهم صل وسلم وبارك على نبينا محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين. قال الله تعالى: يا أيها الذين آمنوا اتقوا الله حق تقاته ولا تموتن إلا وأنتم مسلمون. وقال تعالى: يا أيها الناس اتقوا ربكم الذي خلقكم من نفس واحدة وخلق منها زوجها وبث منهما رجالا كثيرا ونساء، واتقوا الله الذي تساءلون به والأرحام، إن الله كان عليكم رقيبا. وقال تعالى: يا أيها الذين آمنوا اتقوا الله وقولوا قولا سديدا يصلح لكم أعمالكم ويغفر لكم ذنوبكم، ومن يطع الله ورسوله فقد فاز فوزا عظيما. أما بعد، فيا عباد الله اتقوا الله حق تقاته ولا تموتن إلا وأنتم مسلمون. وقل مسلم تقه تتسر لن جوجين قار خلاج الله سبحانه وتعالى أفتكا قار خلاج فبرتبطنا أويد الله كما جهبن قبرا នឹងត្រូវជៀសវាងឲ្យឆ្ងាយពីអ្វីដែលអល់ឡោះស៊ុបហានាហូវតអាឡានឹងរ៉សូលរបស់ទ្រង់បានហាមឃាត់នោះបានខ្លាយទៅជាអ្នកដែលកោតខ្លាចអល់ឡោះជាម្ចាស់ដល់ពិតប្រាកដបងប្អូនមូស្លីមទាំងអស់ជាទីស្រឡាញ់យើងនឹងហៅថាគោលជំនឿវាគឺជាកត្តាសំខាន់បំផុតដែលអ្នកមានជំនឿនឹងអល់ឡោះស៊ុបហានាហូវតអាឡាគ្រប់គ្រប់រូបត្រូវតែដោះខាត់ នៅគោលជំនឿរបស់ខ្លួនឲ្យបានល្អត្រូវតែដោះខាត់នៅគោលជំនឿរបស់ខ្លួននិងតម្រែតម្រង់គោលជំនឿរបស់ខ្លួនទៅរកការជឿនឹងអល់ឡោះស៊ុបហានាហូវតាមការដឹកនាំរបស់ជាការីរបស់ទ្រង់គឺនប៊ីមូហាម៉ាឌុនសុលឡាហ៍សាឡាមប្រសិនបើបុគ្គលម្នាក់ម្នាក់មិនបានដោះខាត់នៅគោលជំនឿរបស់ខ្លួនទេនោះគឺច្បាស់ជាមិនមានជោគជ័យទេសម្រាប់ការធ្វើអ៊ីបាដាតរបស់ខ្លួននៅលើឌុនយ៉ាដេះដូច្នេះ ការដែលយើងត្រូវបង្កើនការដោះខាត់នៅគោលជំនឿរបស់ខ្លួននេះវាជាមូលហេតុដែលនាំឲ្យយើងគ្រប់គ្រប់គ្នាឬក៏បុគ្គលដែលតម្រែតម្រង់គោលជំនឿរបស់ខ្លួនឲ្យបានល្អនោះទទួលបាននៅជោគជ័យចាត់ទុកវាជាការធានាមួយសម្រាប់ក្រុមគ្រួសារឬក៏សម្រាប់បុគ្គលខ្លួនឯងក៏ដូចជាក្រុមគ្រួសារក៏ដូចជាសង្គមរបស់ខ្លួនផងដែរ និយាយជារួមថាប្រសិនបើបុគ្គលម្នាក់ម្នាក់ឬក៏ក្រុមគ្រួសារនីមួយៗឬនៅក្នុងសហគមន៍នីមួយៗមិនព្រមតម្រែតម្រង់គោលជំនឿឲ្យបានពិតប្រាកដទៅរកគោលជំនឿដែលអល់ឡោះជាម្ចាស់រីដោឲ្យទេនោះច្បាស់ជាបុគ្គលនោះឬក៏ក្រុមគ្រួសារនោះឬក៏សហគមន៍នោះមិនជោគជ័យទេទាំងលោកីយ៍និងថ្ងៃអាខិរ័តការដោះខាត់ជំនឿរបស់យើងរបស់បុគ្គលម្នាក់ៗគឺក្នុងបំណង ចង់បានសុភមង្គលពីអល់ឡោះស៊ុបហានាហូវតអាឡាជាម្ចាស់មានន័យថាចង់បានការរីដោពីអល់ឡោះស៊ុបហានាហូវតអាឡាជាម្ចាស់សម្រាប់ឌុនយ៉ានេះក៏ដូចជាសម្រាប់ថ្ងៃអាខិរ័តផងដែរព្រោះវាជាទិសដៅដែលយើងចង់បានជោគជ័យទាំងឌុនយ៉ានិងថ្ងៃអាខិរ័តអល់ឡោះស៊ុបហានាហូវតអាឡាបានរំលឹកចំពោះអ្នកដែលដោះខាត់នៅគោលជំនឿរបស់ខ្លួនមានជំនឿនឹងអល់ឡោះជាម្ចាស់ដ៏ពិតប្រាកដ គឺឡោះឲ្យគេជោគជ័យទាំងឌុនយ៉ានិងថ្ងៃអាខិរ័តដោយដល់អល់ឡោះបានរំលឹកនៅក្នុងបន្ទូលរបស់ទ្រង់ថា Bismillahir Rahmanir Rahim Ya ayyuhallazina amanu billahi wa rasulihi wal kitabil ladzi nazzala ala rasulihi wal kitabil ladzi anzala min qablu wa may yakfur billahi wa malaikatihi وكتبه ورسله واليوم الآخر فقد ضل ضلالا بعيدا من نيتها أوبانا نأ دا مين جمنا جو بو نأ جو نن الله جو بو نأ جو نن رسول رب ترون جو بو نأ
ហើយនឹងត្រូវជឿលើបណ្ដាគីតាបដែលអល់ឡោះជាម្ចាស់បានបញ្ចុះមកលើរ៉ាសូលរបស់ទ្រង់គឺនប៊ីយើងមូហាម៉ាត់សល្លាឡាហុអាឡៃហិវ៉ាសល្លាមហើយនឹងត្រូវជឿលើបណ្ដាគីតាបដែលអល់ឡោះជាម្ចាស់បានបញ្ចុះមុនមកគឺមុននប៊ីយើងមូហាម៉ាត់សល្លាឡាហុផងដែរតែឡៃបុគ្គលណាហើយដែលប្រឆាំងនឹងអល់ឡោះនឹងប្រឆាំងនឹងម៉ាឡាអ៊ីកាតរបស់អល់ឡោះ ប៉ុន្តែប្រឆាំងនឹងគិតាបរបស់អល់ឡោះមានន័យថាមិនជឿនឹងបណ្ដាគិតាបរបស់អល់ឡោះមិនជឿនឹងថ្ងៃគីយ៉ាម៉ាត់នោះគឺពួកគេនឹងស្ថិតនៅក្នុងការវង្វេងមួយតែជាការវង្វេងមួយដែលជាឆ្ងាយយ៉ាងពិតប្រាកដពីផ្លូវដ៏ត្រង់ត្រូវរបស់អល់ឡោះស៊ុបហានវ៉ាជាម្ចាស់ដូច្នេះយើងឃើញថានៅក្នុងអាយ៉ាត់នេះអល់ឡោះជាម្ចាស់បានប្រើមនុស្សលោកទាំងអស់ដែលជាខ្ញុំបម្រើរបស់ទ្រង់គ្រប់គ្រប់រូបឲ្យ
ទាំងលោកីនឹងថ្ងៃបរលោកទុយទៅវិញអ្នកដែលមានជំនឿប្រឆាំងនឹងអល់ឡោះឬក៏បដិសេធអល់ឡោះបដិសេធនឹងអ្វីៗដែលអល់ឡោះកំណត់ឲ្យជឿនោះនោះគ្មានវាសនាអ្វីក្រៅពីការវង្វេងលាតឆ្ងាយចេញពីផ្លូវដ៏ត្រង់ត្រូវរបស់អល់ឡោះសម្ដៅទៅលើថាថ្ងៃគីយ៉ាម៉ាត់គេនឹងមិនមានសំណាងបានសូរ្យគ្រោះរបស់អល់ឡោះអ៊ូស៊ុបហានវ៉តាឡាទេបងប្អូនមូស្លីមទាំងអស់ជាទីស្រឡាញ់ នៅក្នុងជីវិតរបស់អ្នកមូស្លីមគ្រប់គ្រប់គឺត្រូវតែគិតគូរឲ្យបានខ្ពស់ចំពោះការមានអ៊ីម៉ានចំពោះអល់ឡោះនេះពីព្រោះបើសិនជាយើងកំណត់បានច្បាស់នៅការមានអ៊ីម៉ានចំពោះអល់ឡោះតាមរយៈអ៊ីម៉ាននោះគឺយើងនឹងទទួលបាននៅផលកុសលត្រឡប់មកវិញទាំងឌុនយ៉ានិងថ្ងៃអាខិរ៉ាត់ដោយដែលអ៊ុលម៉ាអ៊ីស្លាមបានលើកឡើងដែលភ្ជាប់មកជាមួយនៅភស្តុតាងដែលជាបន្ទូលរបស់អល់ឡោះឬក៏ប្រសាសន៍របស់នប៊ីយើងមូហាម
ដែលយើងត្រូវធ្វើការដោយការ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 
إلى صراط مستقيم مين نهي ثا بيت بركاتنا الله سبحانه وتعالى مجاه ترونج كي نيا جنغول بانهان جمبو نيا داي مين جمنو كي جنغول بانهان تروب خلو دا ترونج ترو رب الله جي مجاه مين نهي ثا برسن با نيا نو من مين جمنو يانغ بيت بركات جمبو الله تي تي نڠ من تتول بان دا كا جنغول بانهان تروب خلو دا ترونج ترو رب الله سبحانه وتعالى مجاه لاي الله جنغ بانهان ثا كي نڠ براجي هاي نا ថ្ងៃ قيامت ចេះសូមបីតលោកីអល់ឡោះអត់ទទួលយកកុសលផលបុណ្យរបស់គេដែលគេបានធ្វើដោយសារភាពខុសឆ្គងនៃគោលជំនឿរបស់គេផលទី2ដែលបានពីការមានជំនឿយ៉ាងពិតប្រាកដចំពោះអល់ឡោះនោះគឺជោគជ័យដ៏ធំធេងនៅថ្ងៃបរលោកគឺបានឋានសួគ៌របស់អល់ឡោះហើយជោគជ័យមួយទៀតគឺឃ្លាតឆ្ងាយពីឋានរកនៅរបស់អល់ឡោះជាម្ចាស់អល់ឡោះស៊ុបហានជាម្ចាស់បានរំលឹកនៅក្នុងគម្ពីរអល់កុរអានប្រាប់យើងទាំងអស់គ្នាថា ប៉ាម៉ាន់ហ៊ាយាទុឌុនយ៉ាអ៊ីឡាម៉ាតាអ៊ុលហ៊ូរូរមានន័យថាបុគ្គលណាហើយដែលអល់ឡោះហ៊ូស៊ុបហានវ៉តាឡាបានបញ្ជិះរូបគេឲ្យឃ្លាតឆ្ងាយអំពីភ្លើងនៅរស់អវជ័យរបស់អល់ឡោះជាម្ចាស់នៅថ្ងៃកិយាម៉ាត់នោះហើយអល់ឡោះបញ្ចូលគេទៅក្នុងឋានសួគ៌បុគ្គលនោះគឺជាបុគ្គលដែលបានជោគជ័យយ៉ាងធំធេងហើយហើយការរស់រៀនមានជីវិតនៅលើលោកីនេះវាគ្មានអ្វីក្រៅពី ការត្រេកត្រអាលនិងការបោកបញ្ឆោតគ្នាតែប៉ុណ្ណោះដូច្នេះចំណុចនេះក៏បង្ហាញប្រាប់ថាអល់ឡោះជាម្ចាស់លើកដំកើងអ្នកដែលដុសខាត់នៅគោលជំនឿឲ្យបានល្អគឺអល់ឡោះនឹងឲ្យគេចូលសុគតរបស់អល់ឡោះជាម្ចាស់ផលទី3ដែលទទួលបានគឺគេនឹងទទួលបានការស្រឡាញ់ពេញចិត្តពីអល់ឡោះស៊ុបហានឡោះជាម្ចាស់ប្រសិនបើគេដុសខាត់គោលជំនឿរបស់គេឲ្យបានល្អដោយអ្វីដែលអល់ឡោះជាម្ចាស់បានរំលឹកនៅក្នុងគម្ពីរអល់កុរអានថា ឥនណាលឡាហ្ស៊ីណាអាមនូវអាមិលុសសាលីហាតិសយាយ៉ាអាលូលហុមរ៉ហ្មានូវុដដាតែមានន័យថាពិតប្រាកដណាស់អ្នកដែលមានជំនឿហើយគេបានសាងនៅអំពើល្អអំពើកុសលផ្សេងៗស្របតាមដែលអល់ឡោះបង្គាប់ប្រើអល់ឡោះនឹងផ្ដល់ឲ្យពួកគេនៅក្តីអាណិតស្រឡាញ់ពីទ្រង់នេះក៏បង្ហាញអំពីផលដែលទទួលបានពីការដុសខាត់នៃជំនឿដ៏ត្រង់ត្រូវនៅលើដុនយ៉ានេះទី4 គឺបុគ្គលនោះនឹងទទួលបានដល់ការការពារពីអល់ឡោះស៊ុបហានវ៉តាឡាផងដែរអល់ឡោះបានរំលឹកនៅក្នុងគម្ពីរអល់កុរអានថាអាឡាអិនអូលីយ៉ាអល់ឡោះឡាខូហ្វុនអាឡៃហ៊ីមវ៉ាឡាហ៊ុមយ៉ាហ្សានូនអល់ឡាហ្ស៊ីណាអាមនូវ៉ាកានូយ៉ាត់តាគូនមានន័យថាពិតប្រាកដណាស់វ៉ាលីរបស់អល់ឡោះ
ពាក្យថាវ៉ាលីរបស់អល់ឡោះគឺជាអ្នកដែលប្រតិបត្តិនៅអ្វីដែលអល់ឡោះបង្កប់ប្រើនិងជៀសវាងពីអ្វីដែលអល់ឡោះហាមឃាត់ដោយមិនឲ្យខ្លាចឆ្ងាយពីច្បាប់របស់អល់ឡោះជាម្ចាស់ឡើយអញ្ចឹងវ៉ាលីរបស់អល់ឡោះគឺមិនមានការភ័យខ្លាចហើយក៏មិនមានការបារម្ភផងដែរគឺជាអ្នកដែលមានជំនឿហើយគេកោតខ្លាចអល់ឡោះហ៊ូស៊ុបហានាហ៊ូវ៉ាតាឡាដូច្នេះអល់ឡោះពិតជាការពារអល់ឡោះពិតជាមិនផ្ដាល់ឲ្យការខោតខ
ហើយអាខិរ៉ាត់នៅពោដំណៀនដ៏ល្អមាននៃថាឌុនយ៉ារស់នៅដោយសុភមង្គលហើយអាខិរ៉ាត់រស់នៅនៅក្នុងសួគ៌របស់អល់ឡោះហ៊ូស៊ុបហានវ៉ាតាឡាអល់ឡោះបានរំលឹកនៅក្នុងគម្ពីរអល់កុរអានថា لهم البشرى في الحياة الدنيا في الحياة الدنيا وفي الآخرة لا تبديل لكلمات الله ذلك هو الفوز العظيم من نيتا سمراب بوكي كنا دمين جمنا تطول بان نو دم نن ري ري ني كا روح نو نو لو دنيا ني هاي نن نو تنع أكرات دم نن رو ري نو دنيا ني من نيتا الله كافي الله تاي رسا الله جغال بان هاي ني جبو دمين ري ري سمراب نيا دايل يوك الله جمجح ដល់ខាត់គោលជំនឿតែចំពោះអល់ឡោះហ៊ូស៊ុបហានជាម្ចាស់តែមួយហើយនៅថ្ងៃអាខិរ៉ាត់យើងដឹងហើយថាគឺឋានសួគ៌របស់អល់ឡោះជាម្ចាស់អល់ឡោះបានបន្តថាឡាតាបឌីលាលីកាលីម៉ាទីឡោះអល់ឡោះជាម្ចាស់ឬក៏ពាក្យពេចន៍របស់អល់ឡោះនេះនឹងមិនត្រូវបានផ្លាស់ប្ដូរទេមានន័យថាអ្វីដែលអល់ឡោះសន្យាសម្រាប់អ្នកដែលមានជំនឿថាទ្រង់នឹងផ្ដល់អ្វីឲ្យគឺត្រូវតែឲ្យហើយសម្រាប់អ្នកដែលមិនមានជំនឿថាទ្រង់ន
Kim, ឡបានរំលឹកថាទាំងអស់នេះវាជាជោគជ័យមួយដ៏ធំធេងមានន័យថាសម្រាប់អ្នកដែលមានជំនឿហើយបានធ្វើនៅទង្វើប្រភេទនេះនោះហើយជាជោគជ័យមួយព្រោះជោគជ័យរបស់អ្នកដែលមានជំនឿដ៏សំខាន់គឺជោគជ័យនៅថ្ងៃអាគិរ៉ាត់ផលប្រយោជន៍ទី 6 គឺអ្នកដែលមានអ៊ីម៉ានចំពោះអល់ឡោះដល់ខាត់នៅជំនឿដល់ត្រង់ត្រូវនេះគឺគេនឹងទទួលបាននៅភាពសុខសេមសានៅលើទុនយ៉ានេះហើយនឹងនៅថ្ងៃអាគិរ៉ាត់ផងដែរអល់ឡោះជាម្ចាស់បានរំល
ulaika humul amnu wa hum muhtadun mean nei tha neak dai mean chumnue hai ke mon trobok trobal rue ko dak ban lae ban lam khnie rovieng chumnue ning srik te noh keu puok ke ning totuol ban neu sok santipiep hai puok ke ning totuol ban neu ka chngol banghai chang nih keu che ka sanya roba Allah subhanahu wa taala che mechah kol prajaj ti 7 keu Allah subhanahu che mechah ka pi អ្នក ដែល មាន ជំនឿ ហាត់ ដោះ ហាត់ គល់ ជំនឿ ដល់ ពិត ប្រកប នេះ អំពី ប្រការ អក្រក់ ផ្សេង ផ្សេង និង គ្រោះ ថ្នាក់ អក្រក់ ផ្សេង ផ្សេង ដោយ ដល់ អល់ឡោះ ជា ម្ចាស់ បាន រំលឹក ថា innallazi innallaha yudafi'u 'anil ladzina amanu innallaha la yuhibbu kulla khawanin kafur មាន ន័យ ថា ពិត ប្រកប ណាស់ អល់ឡោះ ស៊ុបហានឡោះ ជា ម្ចាស់ ត្រង់ បាន ការពារ អ្នក ដែល មាន ជំនឿ អ្នក ដែល មាន ជំនឿ នឹង អល់ឡោះ ជា ម្ចាស់ ហើយ ពិត ប្រកប ណាស់ Allah mình sờ lạnh thế, bộc cô na hai đại khắp bát, nâng rộm mờ con Allah subhanahu wa taala. Ti pram pram bay, Allah chỉ mà cha nâng chui. Miền này thay chum nuôi xem xem, cứ cả làng cứ Allah chỉ mà cha, sầm rạp nẹt đại miền chum nứa, nâng cả đốt khát chum nứa rồi bọc kia ở bàn trầm trử. Rồi đó Allah ban bây giờ nó không có biết Alquran tha, wa kana haqqan alayna nasrul mu'minin. Đại miền này tha, Allah sang chỉ mà cha, trung miền phía ra cạnh. Nông ca đại chui xâm rạp nẹ đại miên chùm nửa. Miên này thay vì chi phía cách đạo làm bản đạo lưu bản tốc lực luôn ai thà dương miên phía cách ca phía nẹ đại miên chùm nửa đại kỳ dục dương phơi chi mà chạc tại mùi quân đồ ai. Chùm nói tì bàm buôn cư nẹ đại miên chùm nửa hãy đọc khát chùm nửa đọc trọng trọng đi. Tì đừng tự tuột bàn hòl tọp xa nông phía Allah chi mà chạc dàng thông thiên nơi ngay khi giả mắt. Đạo Allah bàn đồng lực thà wa adallahul mu'minin wal mu'minat jannatin tajri min tahtihal anhar khalidina fiha wa masakina tayyibatan fi jannati adin wa ridwanum minallahi akbar dhalika huwal fawzul azim tamien nei tha Allah subhanahu wa taala truk ban sanya samrab neak dae mien chumnue tiang proh tiang srey neu than su dal mien tunle che chran ho kat pi khang kraom than su ni
هاي ده بوكى ترسنا نكون ثان سو نو جي أمتا هاي من ترم تيبونو إيه نع مين كن لاي سنا نو لال أو يان برنات برنات سين سين تيت نكون ثان سو أدنين هاي تطور بان كاريدا كايول بروم كابينجت يا الله حسوب بحالا جم جه دوم جه دوم مها ثوم تين جن تك أني كي جيجوك جي موي دا ثوم تين بابون مسلم تك أني تي سرلان يك هني هاي ثا وعي دا الله جم جه بان سنيا سمراب نه دمين إيمان جب الله គឺប្រកាសជាទទួលបាននៅការតបស្នងទាំងឌុនយ៉ានេះនិងថ្ងៃអាខិរ៉ាត់ហើយដែលសំខាន់សម្រាប់យើងម្នាក់ម្នាក់ដែលមានជំនឿនេះយើងចង់បានថ្ងៃអាខិរ៉ាត់ជាផុតអំពីតនកម្មរបស់អល់ឡោះហើយទទួលនៅការតបស្នងមកវិញនៅផលដល់ល្អគឺសួរ្គររបស់អល់ឡោះហ៊ូស៊ុបហាជាម្ចាស់ដូច្នេះតាមរយៈផុសតាំងទាំងអស់នេះទូអល់ឡោះបានរំលឹកហើយរំលឹកទៀតទូអល់ឡោះមិនទុកឲ្យអ្នកដែលមានជំនឿប្រឹងប្រែងរកផាត់ជំនឿរបស់ខ្លួនជឿ
ยืนออกนี้ปานทัดนักนองสุรกะรบอัลลอฮ์ครบกับนี้อัลลอฮุมอามีนบารักอัลลอฮุลีวะละกุมฟิลกุรอานิลอาซีมวะนะฟะอานีวะอียะกุมบิมาฟีฮิมินัลอายาติวะซิกริลฮะกีมอะกูลูมาตัสมะอูนวะอัสตัฆฟิรุลลอฮะลีวะละกุมวะลิญะมีอิลมุสลิมีนมินกุลลิซัมอินนะฮูฮุวัลกอฟูรุรเราะฮีม